ឥឡូវយើងចូលមកដល់ក្រុមមួយទៀតហើយបងប្អូនគឺក្រុមខាងត្រៃកោះដូនតោកឡើងវគ្គ8ក្រុមត្រូវជួបជាមួយនឹងក្រុមម្ចាស់ពៀនក្រុមម្ចាស់ចំការឆ្វាយម្ចាស់តារាំងបងប្អូនម្ចាស់តារាំងហើយក៏ជាអ្នកឧបត្ថម្ភនៃពៀននេះដែរបងប្អូនគឺលោកក្រុមលោកគ្រូបងប្អូនគាត់ជាអ្នកឧបត្ថម្ភផ្ទាល់តែម្ដងសម្រាប់ការប្រកួតទាំងមូលបងប្អូនឥឡូវគាត់ចូលមកហើយបងប្អូនលោកគ្រូគាត់ចូលមក C2 បាត់ទៅហើយបងប្អូនអាយអែមមែនតែនបងប្អូនអែមមែនតែនបងប្អូនគឺគាត់ចូលមក C2 បាត់ទៅហើយបងប្អូនកូននេះឥឡូវខាងត្រៃកោះដូនតោកឡើងដល់វគ្គ8ក្រុមវគ្គចែកពូលមិនមែនជាបញ្ហាសម្រាប់ដូនតោកទេគឺគាត់ឡើងដោយអូតូស្វ័យប្រវត្តិគឺគាត់ឈ្នះគ្រប់ក្រុមអស់ហើយវគ្គចែកពូលឥឡូវគាត់ឡើងមកប៉ះជាមួយនឹងក្រុមម្ចាស់តារាំងបងប្អូនយើងអាចហៅថាម្ចាស់តារាំងហើយឬក៏ម្ចាស់ពៀនឥឡូវខាងក្រុមម្ចាស់តារាំងបាន5ហើយនឹងក្រុមដូនតោកបាន2ឥឡូវខាងដូនតោកគាត់ចូលមក C2 ហើយបងប្អូនឥឡូវយើងមើលស្មាតទាំងអស់គ្នាបងប្អូនយើងធ្លាប់ស្គាល់ហើយគឺស្មាតអ៊ុំហ្គាគឺគាត់ជាប់តែវ័យតំណាងខេត្តកំពតរបស់យើងឥឡូវគាត់វ័យមកហើយបងប្អូនកូននេះអាយអែមមែនតើបងប្អូនគាត់សម្រាប់ចិត្តដេញវ័យមួយទៀតហើយបងប្អូនថ្ងៃនេះគឺគាត់បានបលេងឲ្យក្លឹបម្ចាស់ចំការឆ្វាយបងប្អូនមកហើយបងប្អូនមួយគ្រាប់ទៀតអាយអែមមែនតើបងប្អូនស្វ័យត្បិតតែគាត់មានអាយុរៀងជ្រេបន្តិចមែនក៏ប៉ុន្តែទឹកដៃរបស់គាត់នៅតែអែមបងប្អូនការវ័យរបស់គាត់គឺនៅតែអែមសម្រាប់ក្មេងៗចំនួនក្រោយជាបទពិសោធន៍តាមគាត់បងប្អូនគឺគាត់លេងច្រើនមែនតើបងប្អូនហើយថ្ងៃស្អែកនេះគឺគាត់ទៅលេងនៅភ្នំពេញទៀតបងប្អូនឥឡូវខាងដូនតោកចូលមកហើយអត់ស៊ីទេបងប្អូនកូននេះគឺខាងម្ចាស់តារាំងចំការឆ្វាយ C2 ហើយបងប្អូនឥឡូវខាងដូនតោកគាត់សម្រាប់ចិត្តចូលមកហើយបងប្អូនបងវីគាត់ចូលមកហើយមើលស៊ីឬគាត់បងប្អូនកូននេះអាយស៊ីហើយបងប្អូនឥឡូវចូលដល់ដឺមីម្ចាស់ចំការឆ្វាយតារាំងម្ចាស់ចំការឆ្វាយបងប្អូនគាត់ដេញវ័យមកហើយបងប្អូនអាយវ័យកូនខ្លួនឯងអត់ចេញកូនគេវ័យកូនខ្លួនឯងហើយបងប្អូនកូននេះឥឡូវគាត់សម្រាប់ចិត្តដេញវ័យមួយទៀតហើយបងប្អូនកូននេះអាយអត់ទៅណាទេបងប្អូនកេះទៅលិចកេះទៅកើតឥឡូវកូននេះយ៉ាងម៉េចចេះអាយគឺខាងដូនតោកគាត់ស៊ីមួយហើយបងប្អូនខាងដូនតោកគាត់ស៊ីមួយហើយបងប្អូនអញ្ញាកដាគាត់វាស់បញ្ជាក់បន្ថែមចាំមើលតាកូនខាងណាស៊ីបងប្អូនអាយឆ្មាត់ខាងកំពង់ត្រៀកបងប្អូនក៏ប៉ុន្តែថ្ងៃនេះគឺគាត់ចូលរួមជាមួយនឹងម្ចាស់តារាំងចំការឆ្វាយបងប្អូនស្មាត់ធំកំពង់ត្រៀកគឺគាត់ចូលលេងឲ្យតំណាងម្ចាស់តារាំងចំការឆ្វាយបងប្អូនឥឡូវខាងដូនតោកគាត់សម្រាប់ចាត់ចូលមកហើយបងប្អូនកូននេះចូលយកបន្ទុកហើយស៊ីឬអត់បងប្អូនអាយអត់ស៊ីទេបងប្អូនអត់ស៊ីទេសរុបសេចក្តីមកគឺបាន1ដូច្នេះបន្ទុក3-5បងប្អូន